បាទជំរាបសួរអ៊ំពូមីងទាំងអស់គ្នា។ថ្ងៃនេះខ្ញុំបង្ហាញរថយន្តមួយគ្រឿងបងប្អូនរៀបចំហើយមួយគ្រឿងទៀតហើយគឺឡានមក Camry ហើមឆ្នាំ04សម្រាប់បងប្អូនតម្រូវការរថយន្តដែលប្រើដោយសាំងហើយឆ្នាំ04ខ្ពស់ហើយអឺឯកសារគ្រប់គ្រាន់ហើយផ្លាកលេខសេរីខ្ពស់បងប្អូនបាទមកញ៉ាត់ MC បងប្អូនឯកសារពុនផ្លូវ25គ្រប់ជាគ្រប់បងប្អូននេះឆ្នាំបាទឆ្នាំផលិតឆ្នាំ04ឆ្នាំខ្ពស់ហើយមួយញ៉ាត់ MC ប្រភេទឡានបើកដំបូលបងប្អូនបាទហើយយើងបានពាក់គ្រឿងលេងហើយអស់ហើយបាទខាងក្នុងយើងរៀបចំបោកពុជលាងម៉ាស៊ីនពូលាសម្អាតហើយហើយសោយើងមានពីរគ្រាប់សោបច្ឆេះនិងសោតេឡេគឺយើងមានបាទហើយប្រភេទឡានសាច់ស្ងួតបាទតម្រូវការទាំងតំណែងមកបងប្អូនបាទតម្លៃ18,000បាទចរចាផ្ទាល់ហើយវាយដោះដូរបានបងប្អូនបាទទីតាំងបាត់ដំបងបងប្អូនបាត់ដំបងនេះសម្រាប់បងប្អូនតម្រូវការរថយន្តដែលល្អស្អាតគឺយើងមានបាទហើយទាំងយ៉ាន់ទាំងសម្បកបាទយ៉ាន់រង្វង់ពី15 6គុត16បងប្អូនបាទនេះផ្នែកខាងក្រោយនៃរថយន្តសំបីតែភ្លើងបំភ្លឺផ្លាកលេខក៏នៅភ្លឺដែរបងប្អូនបាទភ្លឺទាំងអស់ឡានវានៅស្អាតបងឡាននេះប្រើប្រាស់ស្រុកខ្មែរឆ្នាំ2020អញ្ចឹងវាស្រួលគឺនៅថ្មីល្អស្អាតទាំងអស់ផលិតផលសៅខ្យងនៅស្អាតបាទតម្លៃ18,000ទេបងប្អូនបាទបាទហើយបងប្អូនមានអីត្រូវដោះដូរវាយដោះដូរបានផលិតផលសៅខ្យងអីគឺនៅល្អទាំងអស់បងប្អូនបាទគ្រឿងជ័រនៅស្អាតណាបងប្អូនបាទទៅឡើងមកខ្ចីបាទបាទឆ្នាំខ្ពស់បងប្អូនបាទឆ្នាំខ្ពស់ឆ្នាំ04បាទទឹកឆ្នាំស្អាតអស់អញ្ចឹងទៅហើយ UV មកជុំហើយបើកដំបូលទៀតបាទបងប្អូនតម្រូវការរថយន្តនៅល្អស្អាតអញ្ជើញមកមើលបានបាទទីតាំងបាត់ដំបងអរគុណច្រើនអរគុណអរគុណច្រើនបាទ។